បាទជម្រាបសួរបងប្អូននេះគឺជាវីដេអូដែលខ្ញុំបាទបានគូររូបត្រីនាគបងប្អូនណាបាទហើយចំពោះការគូររូបត្រីនាគនេះគឺផុសដើម្បីចែកជូនដល់បងប្អូនទស្សនាហើយបងបងប្អូនខ្លះបាទបានទស្សនាហើយមេត្តាជួយអឺ like ជួយ comment ឲ្យបងប្អូនផងដើម្បីឲ្យបងប្អូនមានទឹកចិត្តជួគូររូបបន្ថែមបាទបន្ថែមបានធ្វើវីដេអូបន្ថែមបន្តតទៀតណាបងប្អូនណាបើអត់ទេគឺអត់បានគូរតទៅទៀតទេបងប្អូនបាទបាក់ទឹកចិត្តហើយ ហើយបើសិនជាបងប្អូនណាជួយ like ជួយ comment ខ្ញុំមានទឹកចិត្តគូរថែមទៀតសប្បាយចិត្តនឹងគូរហ្មងបងប្អូនបាទអត់ធុញទេបើសិនជាបងប្អូនជួយអរគុណច្រើនបងប្អូនបាទសម្រាប់វីដេអូមួយនេះសង្ឃឹមថាខ្ញុំនឹងព្យាយាមគូររូបបន្តទៅទៀតបងប្អូនអរគុណច្រើនបងប្អូន។